ជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ប្រមិញចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបានសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាសូមប្រុងប្រយ័ត្នខ្ចូលកន្ត្រាក់វាយប្រហារឆ្នេរអូឈើទាលបាទអត្តពលភ្ជុះស៊ីនឡាគូដែលនៅពេលថ្មីថ្មីនេះបាទមានលក្ខណៈបាទធំតែម្ដងជាពិសេសបងប្អូនប្រជានិសានបងប្អូនអ្នកទេសចរនៅបណ្ដាសមុទ្របាទសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាបាទភ្ជុះនេះមានអត្តពលខ្លាំងហើយអាចធ្វើឲ្យបាទទូប្រជានិសានលិចបានបាទនៅក្នុងនោះផងដែរដើមឈើនៅតាមបណ្ដាមាត់សមុទ្របាននឹងគ្រឿងរបស់ប្របប្រាប្រាស់បាទជាច្រើនក៏ដូចជាតង់បាទមួយចំនួននឹងផ្ទះពលរដ្ឋបាទមានការខូចខាតបាទមួយចំនួនផងដែរជាពិសេសនៅតាមតំបន់មាត់សមុទ្របាទនៅតំបន់ឆ្នេរអូឈើទាលតែម្ដងពាក់ព័ន្ធជាមួយនឹងភ្ជុះបាស៊ីនឡាគូនីដែលរងអត្តពលមកពីប្រទេសចិនដែលនៅពេលថ្មីថ្មីនេះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like យោងទៅតាម Facebook របស់លោកពូហុយប៊ុនលេងលោកបានថ្លែងឲ្យដឹងថាខ្យល់កន្ត្រាក់វាយប្រហារឆ្នេរសមុទ្រអូឈើទាលវេលាម៉ោងថ្ងៃត្រង់ពីបាទថ្ងៃត្រង់ថ្ងៃទី2ខែសីហាឆ្នាំ2020នេះបើយោងទៅតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមលោកបានចេញបាទសេចក្តីថ្លែងការណ៍ឲ្យដឹងយ៉ាងដូចនេះថាប្រទេសកម្ពុជាបាទរងខ្យល់បាទរងអត្តពលភ្ជុះបាទស៊ីនឡាគូមកពីដែនសមុទ្រចិនខាងត្បូងដែលវិវត្តបាទទៅជាសម្ពាធទាបនាំឲ្យមានភ្លៀងធ្លាក់បាននឹងខ្យល់កន្ត្រាក់ចាប់ពីថ្ងៃនេះដល់ថ្ងៃទី5ខែសីហាឆ្នាំ2020ដូច្នេះប្រសិនបើប្រិយមិត្តមានកម្រងចង់ទៅដើរលេងនៅតំបន់មាត់សមុទ្រឬទៅកំសាន្តនៅកោះសូមប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាខ្យល់កន្ត្រាក់ដែលរងអត្តពលអំពីភ្ជុះស៊ីនឡាគូមកពីប្រទេសចិនខាងត្បូងអាចធ្វើឲ្យមានគ្រោះថ្នាក់ផ្សេងៗជាយថាហេតុបាទនេះជារឿងមួយដែលគួរឲ្យបាទព្រួយបារម្ភមែនទែនដូច្នេះបងប្អូនដែលមានកម្រងទៅលេងតំបន់មាត់សមុទ្របាទសូមមេត្តាផ្អាកសិនទៅបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា